ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមានដំណឹងល្អមួយចែកជូនទៅបងប្អូនអរគ្នាដែលស្រឡាញ់រ៉េងប៉ុន្តែរ៉េងវាថ្លៃខ្ញុំមានដំណោះស្រាយមួយជូនបងប្អូនអរគ្នាឥឡូវនេះ Xpeng បានចេញ model ថ្មីមួយរបស់ខ្លួនគឺ Xpeng GX ដែល Xpeng GX នេះរាងខាងក្រៅរបស់វាស្តៀងរ៉េងខ្លាំងមែនតើហើយភាពទំនើបរបស់វាក៏មិនធម្មតាដែរបងប្អូនអរគ្នាដោយបងប្អូនអាចមើលនៅលើវីដេអូនេះបានអញ្ចឹងពាក់ព័ន្ធជាមួយនឹងរូបរាងស្អាតបច្ចេកវិទ្យាទំនើបបាទឥឡូវមកជាមួយនឹង2 option ពាក់ព័ន្ធជាមួយនឹង Xpeng ហ្នឹងគឺមាន EREV ហើយនិងអគ្គិសនីសុទ្ធអញ្ចឹង EREV បងប្អូនបានដឹងហើយគឺម៉ាស៊ីនលាយជាមួយអគ្គិសនីប្រើប្រាស់ដោយម៉ាស៊ីន 1.5 លីត្រ turbo charge ដែលវាប្រើជា generator សម្រាប់ផ្ដល់ថាមពលអគ្គិសនីដើម្បីអូសឡានទៅមុខ EREV វាមានអាគុយនៅក្នុងហ្នឹងអញ្ចឹងបងប្អូនសាកមកពេញគឺបងប្អូនអាចជិះបានរហូតដល់430គីឡូឆ្ងាយបងប្អូន next level ណាមកកម្រិតទៅទៀតហើយសម្រាប់ម៉ាស៊ីនលាយជាមួយនឹងអគ្គិសនីអាចបើកបរបានរហូតដល់1585គីឡូម៉ែត្រឆ្ងាយមែនតើបងប្អូនរាងធំទំនើបហំលយហើយជិះបានឆ្ងាយសំខាន់ SUV 6 កៅអីបាទបងប្អូនអរគ្នាជាប្រភេទ flagship model របស់ Xpeng ហើយមួយគ្រឿងនេះមួយវិញទៀតពាក់ព័ន្ធជាមួយ EREV standard របស់គេមកជាមួយនឹង dual motor ដំណើរការវិលកង់ទាំងអស់បងប្អូនអរគ្នា all wheel drive ហើយផលិតកម្លាំងមករហូតដល់577 horsepower ចឹងសេះ577ក្បាលអូសឡាននឹងផុយហ្មងបងប្អូនចំពោះអគ្គិសនីសុទ្ធបងប្អូនអរគ្នាអគ្គិសនីសុទ្ធបងប្អូនសាកមកពេញអាចជិះបានរហូតដល់750គីឡូគឺឆ្ងាយខ្លាំងមែនតើហើយកម្រិត750គីឡូនេះគឺស្ថិតនៅក្នុង top rank ហើយបងប្អូនអរគ្នាដែលឆ្ងាយជាងនោះគឺត្រឹមតែ800គីឡូជាងទេអញ្ចឹង750គីឡូនេះសម្រាប់រថយន្ត SUV ខ្នាត full size បែបនេះគឺឆ្ងាយខ្លាំងមែនតើហើយបងប្អូនបើកបរជាមួយនឹងភាព smoothបើកបរបានគ្រប់កន្លែងហ្មងចំពោះ SUV បាទអញ្ចឹងបងប្អូនទៅណាក៏បានដែរ700គីឡូបើជិះក្នុងស្រុកខ្មែរទៅដល់ណាក៏ដល់ដែរបងប្អូនហើយសម្រាប់ស្រុកយើងឥឡូវស្ថានីយ៍សាកគឺច្រើនខ្លាំងមែនតើសម្រាប់ការសាកថាមពលអគ្គិសនីចូលវិញបងប្អូនអរគ្នាបងប្អូនចាយពេលត្រឹមតែ12នាទីប៉ុណ្ណោះសម្រាប់ការសាកពី10ទៅ 80% អញ្ចឹងលឿនខ្លាំងមែនតើបងប្អូនអរគ្នាកាន់តែសំចៃណាបន្តិចទៀតខ្ញុំជឿថាការ upgrade នេះគឺសឹងស្មើបងប្អូនចាក់សាំងមានន័យថា12នាទីលឿនណាបងប្អូនអរគ្នាបងប្អូនចាក់សាំងចូលទប់ទឹកចេញមកវិញក៏ស្មើនឹងប្រហែល10នាទីអីជាងដែរឬក៏អាចក្រុមនឹងតិចតួចប៉ុន្តែបើបងប្អូនគ្រាន់តែសាកថាមពលអគ្គិសនីពី10ទៅ 80% ចាយពេល12នាទីគឺលឿនខ្លាំងមែនតើបាទអញ្ចឹងការសំចៃពេលវេលាសម្រាប់បងប្អូនគឺកាន់តែល្អមកកម្រិតទៀតហើយបច្ចេកវិទ្យាទំនើបថ្មីមួយដែលមកជាមួយនឹង Xpeng ដែលខ្ញុំចង់ប្រាប់បងប្អូនអរគ្នានោះគឺប្រព័ន្ធចង្កូតដែលប្រព័ន្ធចង្កូតរបស់ Xpeng គឺគេប្រើបច្ចេកវិទ្យា steer by wire ដែល steer by wire នេះគឺគេប្រើ sensor សម្រាប់វាស់កម្រិតនៃមុំចង្កូតតែម្ដងបងប្អូនអរគ្នាបើឡានយើងទូទៅគឺយើងប្រើកលេពីចង្កូតទៅភ្ជាប់ជាមួយនឹងម៉ែត្រចង្កូតតែម្ដងដើម្បីលំងាកកង់របស់រថយន្តណាចង្កូតរបស់រថយន្តណាអញ្ចឹងពាក់ព័ន្ធជាមួយនឹង steer by wire បច្ចេកវិទ្យាថ្មីនេះគឺគេប្រើ sensor សម្រាប់វាស់កម្រិតមុំចង្កូតនៅពេលដែលយើងបត់នឹងប្រាប់ទៅកង់ខាងមុខឲ្យបត់ឆ្វេងបត់ស្ដាំទៅតាមកម្រិតនៃមុំចង្កូតដែលយើងបានបត់នៅលើនេះគឺគេអត់ប្រើកលេជាប់ទៅម៉ែត្រចង្កូតទៀតទេបងប្អូនអរគ្នាអញ្ចឹងនេះគឺជាបច្ចេកវិទ្យាទំនើបថ្មីមួយប៉ុន្តែមិនថ្មីស្រឡាងទេព្រោះបច្ចេកវិទ្យានេះត្រូវបានបំពាក់លើ Tesla Cybertruck ដូចគ្នាអញ្ចឹងដោយបងប្អូនធ្លាប់ឃើញថា Cybertruck នៅពេលដែលបងប្អូនចតនៅចោលស្ងៀមបងប្អូនអាចបួងចង្កូតបានធម្មតាអត់ជាបញ្ហាទេនេះគឺជាបច្ចេកវិទ្យាទំនើបថ្មីមួយខ្ញុំមិនដឹងថាតទៅមុខទៀតមិនទេប៉ុន្តែនេះគឺជារបបកំហើញដែលគេបានបំពាក់មកថ្មីពីមួយចំនួនទៅមួយចំនួនឡាននេះក៏យើងទទួលកក់ដែរណាបងប្អូនអរគ្នាដែលស្រឡាញ់ Xpeng model នេះបងប្អូនធ្វើការកក់បានហើយបច្ចុប្បន្នឡាននេះអត់ទាន់បើកឲ្យកម្មង់ទេប៉ុន្តែបើសិនជាបងប្អូនធ្វើការកក់ពីឥឡូវនេះទៅយើងមានតម្លៃពិសេសជូនបងប្អូនតែម្ដងមានន័យថាបើសិនជាបងប្អូនចាំឡានមកដល់ឬក៏ឡានដែលយើងកម្មង់មកតាមផ្លូវហើយបងប្អូនអត់ទទួលបានតម្លៃពិសេសដោយបងប្អូនកក់មុនពេលដែលឡានមកតាមផ្លូវនេះទេអញ្ចឹងយើងធានាថាបើបងប្អូនកក់ពីឥឡូវនេះទៅយើងនឹងតម្លាក់តម្លៃទាបមែនទែនសម្រាប់បងប្អូនអរគ្នាបងប្អូនចំណេញលើចំណេញហើយអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ model GX មួយគ្រឿងនេះបងប្អូនអាចធ្វើការតាក់ទងមកយើងបានព័ត៌មានលម្អិតយើងនឹងជម្រាបតម្លៃជូនបងប្អូនពី minimum ទៅ maximum ប៉ុណ្ណាដែលបងប្អូនទទួលយកបានយើងធ្វើការប្រសេះការងារកក់ជាមួយគ្នាអញ្ចឹងអរគុណបងប្អូនអរគ្នាវីដេអូនេះមានតែប៉ុណ្្នឹងទេពាក់ព័ន្ធជាមួយ Xpeng model ថ្មី GX យើងជួបគ្នានៅវីដេអូក្រោយជម្រាបលា